រុស្ស៊ីបាក់ធ្វើសម្យុទ្ធក្បែររបងផ្ទះរបស់សហរដ្ឋអាមេរិកតែម្ដងខណៈវិមានក្រឹមឡាំងព្រមៀនទីក្រុងវ៉ាសិនតោនឲ្យបញ្ជប់ការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនហើយជាក់ស្ដែងនេះការដែលអាមេរិកបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែននេះនាំឲ្យរុស្ស៊ីបាក់តបដោយសារអាវុធរបស់សហរដ្ឋអាមេរិកនៅភ ieck អេសាននិងភ ieck ខាងត្បូងប្រទីតក្រសួងកាភីជិតរបស់រុស្ស៊ីបានឯដឹងកាលពីថ្ងៃសុក្រទី16កញ្ញានេះបាននឹងថា រដ្ឋាភិបាលមួយទឹករបស់ខ្លួនដាល់ដៅធម្មពលនុយក្លេអែបាញ់មីស៊ីលគ្រុសនៅក្នុងដែនសម្បត់នៃដំមាត់អាតិកដែលជាផ្នែកមួយនៃសម្ព័ន្ធយុទ្ធដើម្បីពង្រឹងសមត្ថភាពនិងត្រៀមលក្ខណៈរបស់រដ្ឋាភិបាលរុស្ស៊ីក្នុងចំនួនណាមួយដែលអាចកើតមាននៅសម្បត់បាល់តិចនៅភាគខាងជើងប្រទេសរុស្ស៊ីយោងតាមទីភ្នាក់ងារសារព័ត៌មានរយទ័រ ចប់សាយកាលពីថ្ងៃទី16កញ្ញានេះបានដល់ថាសមយុទ្ធនេះមានឈ្មោះថា IMCA ឆ្នាំ2022ប្រព្រឹត្តនៅដែនសមុទ្រ Chukchi នៃតំបន់ពលខាងជើងគឺចន្លោះចុងបូព៌ារបស់ប្រទេសរុស្ស៊ីនិងរដ្ឋ Alaska របស់សាធារណរដ្ឋអាមេរិកក្រសួងការពារជាតិរបស់ប្រទេសរុស្ស៊ីនៅបន្តថ្លែងទៀតថានាវាមួយទឹកដែលដើរដោយថាមពលនុយក្លេអរនេះគឺនាវា Osmix និងនាវា Novol Sizbus បានបាញ់គ្រាប់មីស៊ីល Cruise ប្រឆាំងនឹងនីវៀគឺបាញ់ចេញពីសមុទ្រ Chukchi ហើយត្រូវចំកោដៅទោះបីជាកោដៅនោះនៅចម្ងាយ400គីឡូម៉ែត្រក៏ដោយក្រសួងការពារឈីរូស៊ីបាននឹងទៀតថាសមយុទ្ធនៅតំបន់អាទិត្យនេះក៏ជាការពង្រឹងសមត្ថភាពនិងការប្រុងជើងការរបស់រុស្ស៊ីក្នុងករណីដែលកើតមានចំនួននៅសមុទ្រ អរតិចដែលជាតិដែនដីរបស់ខ្លួនគឺរុស្ស៊ីត្រូវតែការពារគ្រប់ដែនដីទាំងអស់ជាមួយគ្នានេះរុស្ស៊ីបាញ់មីស៊ីលគ្រោះចាញ់ពីនីវីមួយទឹកដូចនេះក៏រុស្ស៊ីបាញ់មីស៊ីលចាញ់ពីប្រព័ន្ធមីស៊ីលបាសុនដែលដាក់ពង្រាយនៅតំបន់ឆ្នេរនៅលើសមុទ្រនេះគឺនៅចំងាយ 3000 300គីឡូម៉ែត្រនឹងឈុនសំមត់ឈុកជីផកដែរប៉ុន្តែអ្វីជាការចាប់អារម្មណ៍នោះគឺកាត់សង្កលឃើញថាអមឡង់ដែររុស្ស៊ីកំពុងតែជាប់ដៃយ៉ាងខ្លាំងក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនរុស្ស៊ីតែងតែធ្វើសំយុទ្ធបែបនេះនៅតំបន់ផ្សេងផ្សេងនៅក្បែរប្រទេសរបស់ខ្លួនកាលពីដើមខែនេះរុស្ស៊ីបានបើកធ្វើសំយុទ្ធត្រង់ព្រៃធំ ដែលកែហៅថាល្បៃសង្គ្រាមគឺធ្វើឡើងនៅឯភៀកបូពានៃប្រទេសរុស្ស៊ីដែលមានកម្លាំងតបចូលរួមដល់ទៅ50000នាក់សមយុទ្ធនេះធ្វើឡើងចំពេតដែរអ៊ុយក្រែនបើកប្រឹងបាត់ការវិលុកយ៉ាងខ្លាំងទៅលើកងតោករុស្ស៊ីរហូតដល់កងតោករុស្ស៊ីបាត់បង់សមត្ថភាពប្រយុទ្ធបាត់តបរត់ចេញពីសមរភូមិទៀតផងគឺនៅតំបន់ខាគីវភៀកអេសានៃប្រទេសអ៊ុយក្រែនតែយ៉ាងណាក្រសួងការបរទេសរុស្ស៊ីអះអាងថា កើតធ្វើសំយុទ្ធគ្រប់ដំណាក់កាលទាំងអស់សតែកព្រៀមលក្ខណៈដើម្បីសង្គ្រាមទ្រង់ទ្រីធំណាមួយអាចកើតមាននៅទ្វីបអឺរ៉ុបប៉ុន្តែអ្នកសង្កេតការមានការចោទសួរនិងងឿឆ្ងល់ថាហើយអ្វីបានជារុស្ស៊ី ដែលធ្វើសម្យុទ្ធនៅក្បែររដ្ឋអាឡាស្កានៃសហរដ្ឋអាមេរិកគេអាចគិតភ្លាមថាប៉ុន្មានថ្ងៃចុងក្រោយនេះរបបទីក្រុងមូស្គូបានបញ្ចេញសេចក្តីក្រមបោះហាសគំរាមកំហែងទៅលើសហរដ្ឋអាមេរិកយ៉ាងខ្លាំងក្រសួងកាបរទេសរុស្ស៊ីតាមរយៈអ្នកនាំពាក្យបានប្រមាណសហរដ្ឋអាមេរិកមិនអោយបញ្ជូនសពាវុធទៅអោយប្រតិទិកអ៊ុយក្រែននោះទេ ជាពិសេសគឺអាវុធប្រភេទមីស៊ីលដែលអាចបាញ់ចម្ងាយឆ្ងាយដល់ទៅ300គីឡូម៉ែត្រឯណោះกระทรวงកាបរទិសរបស់រុស្ស៊ីបានប្រ mit យិទ្ធថាការដែលអាមេរិកសម្រេចបញ្ជូនអាវុធមកឲ្យ🇺🇦គឺថ្មីម្ដងទៀតជាពិសេសគឺប្រភេទមីស៊ីលបាញ់បានចម្ងាយឆ្ងាយមានន័យថាទីក្រុងវ៉ាស៊ីនតោនបានដើលជន់បន្ទាត់ក្រហមរបស់រុស្ស៊ីទៅហើយហើយពេលនោះរុស្ស៊ី នឹងរົບមតិបាយសងសឹកសហរដ្ឋអាមេរិកភ្លាមភ្លាមនៅពេលដែលក្រសួងកាបរទេសរុស្ស៊ីតាមរយៈអ្នកនាំពាក្យបានចេញសេចក្តីថ្លែងការណ៍ប្រមានអាមេរិកដូចនេះតើបគឺឃើញមានការធ្វើសំយុទ្ធនាវាមួយទឹករបស់រុស្ស៊ីចំនួន2គ្រឿងនៅក្បែររដ្ឋអាឡាស្កាដែនដីសហរដ្ឋអាមេរិក ប៉ុន្តែរដ្ឋអាឡាស្កានេះហើយដែលសហរដ្ឋអាមេរិកបានដាក់ពង្រាយមីស៊ីលវងប្រណបត្តិការឆ្ងាយដែលអាចបាញ់ទៅដល់ទឹកដីរុស្ស៊ីនៅគ្រប់ជ្រុងជ្រោយទាំងអស់បន្ថែមលើនេះបើតាមដំណឹងមកថាអាមេរិកក៏ដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររួចហឹកដែរនៅរដ្ឋមួយនេះរដ្ឋអាឡាស្កាជាអតីតដែនដីរបស់រុស្ស៊ីដែលត្រូវបានអាមេរិកទិញយកកាលពីចរន្តសតវត្សមកនេះសហរដ្ឋអាមេរិកក៏តែងតែធ្វើសមយុទ្ធយោធា អ رب ខ្លួននៅលើដីនេះមួយផងដែរគឺនៅពេលដែលត្រដៅត្រជាចូលមកដល់អាមេរិកតែងតែបាក់ធ្វើសមយុទ្ធដើម្បីសមកម្លាំងសមត្ថភាពតបអាមេរិកនៅក្នុងសង្គ្រាមនៅលើតាកកជាមួយគ្នានេះសហរដ្ឋអាមេរិកត្រូវបានរាយការណ៍មកថាបានចម្រេចបញ្ជូនអាវុធថ្មីៗថែមទៀតទៅឲ្យអ៊ុយក្រែនដែលក្នុងទំហំសាច់ប្រាក់600លានដុល្លារសហរដ្ឋអាមេរិកក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រកាសថាការបញ្ជូន អាវុធថ្មីទីនេះគឺទៅតាមការដែលកិច្ចសន្យាធ្វើឡើងរបស់ទីក្រុងវ៉ាសិនតោនជាមួយនឹងទីក្រុងគៀវការដែលសាររដ្ឋអាមេរិកបញ្ជូនអាវុធបន្តែកទៀតទៅឲ្យអ៊ុយក្រែននេះក៏កើតឡើងទន្ទឹមនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកអតុនីប្លៃកិនបានទៅធ្វើទស្សនកិច្ចនៅរដ្ឋធានីគៀវហើយបានជួបជាមួយនឹងលោកប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គី លោកអ ாட்ட ូនីប្លៃកិនប្រកាសភ្លាមៗនៅចំពោះមុខលោកសេឡិនស្គីថាអ៊ុយក្រែនត្រូវការអាវុធថែមទៀតគឺអាមេរិកត្រូវការតែសម្เร็จបញ្ជូនយកមកឲ្យនៅពេលដែលលោកអ ாட்ட ូនីប្លៃកិនត្រឡប់ទៅដល់សេតវិមានវិញទៅពតំណែងបានទំនាញមកថាអាវុធដែលអាមេរិកបញ្ជូនទៅឲ្យរុស្ស៊ីក្នុងសម្ពុំសាច់ប្រាក់600លានដុល្លារសារ៉ាត់អាមេរិកនេះគឺមានគ្រាប់រកែត HIMARS របមឺនគ្រាប់ឯណោះក្នុងនោះក៏មានគ្រាប់កំភ្លើងធំ am 777ផងដែរហើយក៏មានគ្រាប់មីស៊ីលហើយពូនផងដែរដែលជាមីស៊ីលប្រភេទបាញ់កំទេចនាវាចំបាំងបន្ថែមលើនេះអាមេរិកត្រូវបានឲ្យដឹងថានឹងពិចារណាការបញ្ជូនសពវុទ្ធថែមទៀតទៅឲ្យអ៊ុយក្រែនក្នុងកលតិស័ចំបាច់បំផុតប៉ុន្តែរុស្ស៊ីប្រមាណអាមេរិកមិនឲ្យបញ្ជូនអាវុធបាញ់រយៈចម្ងាយឆ្ងាយឆ្ងាយដូចមីស៊ីលវាយតាក់នោះទេមីស៊ីលវាយតាក់អ៊ុយក្រែនបានទៅទូជចង់បាន ពីសហរដ្ឋអាមេរិកដើម្បីយកមកប្រើប្រាស់ក្នុងសង្គ្រាមដែលវាអាចបាញ់បានដល់ទៅជាង300គីឡូម៉ែត្ររុស្ស៊ីປະเมินថាអាវុធទាំងនេះវានឹងអាចបាញ់ទម្លាក់មកលើទឹកដីរុស្ស៊ីហើយបានປະเมินថានឹងសងសឹកសហរដ្ឋអាមេរិកប៉ុន្តែគេពំដែងថារុស្ស៊ីនឹងសងសឹកសហរដ្ឋអាមេរិកដោយរបៀប NATO នោះទីកន្លងមករុស្ស៊ី តាមរយៈអ្នកនាំពាក្យនិងតាមរយៈរដ្ឋមន្ត្រីការបរទេសក៏ដូចជាអតីតប្រធានត代នៃបច្ចុប្បន្នជានាយករងនៃក្រមប្រឹក្សាសន្តិសុខជាតិគឺលោកឌីមិត្រីមិតបេនឌីវបាន permian ថានឹងបាញ់កំទេចសហរដ្ឋអាមេរិកដោយការប្រើប្រាស់ ក្របនុយក្លេអ៊ែបាក់ជាមួយនឹងមីស៊ីលវងប្រព័ន្ធការឆ្ងាយរបស់រុស្ស៊ីពីរប្រភេទគឺមីស៊ីលប្រភេទ Taart និង Satang 2ដែលមីស៊ីលពីរប្រភេទនេះវាអាចបាញ់ដល់ទឹកដីអាមេរិក គីវ uhm ិរិដ្ឋបានចម្ងាយពី3000ទៅ5000គីឡូម៉ែត្រអីនោះសហរដ្ឋអាមេរិកមិនដែលបានទទួលស្គាល់ថាខ្លួនគេទទួលយកការកម្រាមរបស់រុស្ស៊ីម្ដងណានោះទីសហរដ្ឋអាមេរិកនៅតែប្រកាសប្រាប់ពិភពលោកថាដំណាក់កាលចុងក្រោយនៃសង្គ្រាមគឺប្រភេទអាវុធវងពរណមតការឆ្ងាយដូចជាមីស៊ីលវ៉ាដាក់នេះអាចនឹងត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែន តែសុំជម្រាបថាអាវុធរបស់អាមេរិកដែលមានវងប្រណមកាមិត្តជុំគឺប្រព័ន្ធរ៉ុក្កែត HIMARS រួមទាំងអាវុធរបស់ពួកប្រចាំប្រទេសជាច្រើនទៀតបានធ្វើឲ្យអ៊ុយក្រែនទប់ទល់បានយ៉ាងខ្លាំងក្នុងសង្គ្រាមចូលដល់ខែទី7ទៅហើយនេះម្តែកប៉ុះអ៊ុយក្រែនបានវាយរំច្រានកងទ័ពរុស្ស៊ីឲ្យបាក់ទបទៀតផងហើយស្លាប់កោជើងលើគ្នាគឺនៅភូមិអេក្សាននិងភូមិខណ្ឌត្បូងប្រទេស រុស្ស៊ីអាមាស់មុខខ្លាំងណាស់ចំពោះការបាក់តបជាលើកទី2របស់ខ្លួននេះហើយបានចោទអាមេរិកធន់ធន់ថាជាអ្នកបញ្ឆេះសង្គ្រាមជាអ្នកដែលនៅតែផ្គត់ផ្គង់អាវុធធន់ធន់ទៅឲ្យអ៊ុយក្រែនទាំងទៀតហើយពម្រៀនថាបើអាវុធរបស់អាមេរិកនេះអ៊ុយក្រែនប្រើប្រាស់បានប្លង់ចូលទឹកដីរបស់រុស្ស៊ីគឺជាពុំរុយទេរុស្ស៊ីនឹងបើកប្រតិបត្តិការសងសឹកក្នុងកម្រិតណាមួយដែលអាចធ្វើទៅបាន